ួស្តីអ្នកទាំងអស់គ្នានាងខ្ញុំមកចែកម្លែកពីរបៀបលាងគ្រឿងអលង្ការងាយងាយនៅផ្ទះដោយមិនបាច់ចាំយើងទៅលាងនៅជាងឲ្យអស់លុយអ្នកទាំងអស់គ្នារូបមន្តនេះពិសេសសម្រាប់អ្នកចូលចិត្តពាក់គ្រឿងអលង្ការហើយចង់បាននៅថ្មីរហូតខ្ញុំមកចែកម្លែកសួរអ្នកទាំងអស់គ្នាអត់ប្រវាទេអ្នកទាំងអស់គ្នាធ្វើតាមវិធីខ្ញុំនេះទឹកនេះគឺយើងមានក្រូចឆ្មារមួយផ្លែសាប៊ូលាងចានហើយនឹងអំបិលហើយទឹកក្តៅដាំពុះហុយតែម្ដងដាក់ចូលមកយើងបាច់ស្ងោលើជាក្រានេះអ្នកទាំងអស់គ្នាគឺយើងដាក់ទៅនៅក្នុងចានដែកចឹងមកបានហើយឬដាក់ក្នុងចានចរអីក៏បានដែរឲ្យតែយើងថាដាក់កើតហើយយើងចង់លាងវាជាមួយនឹងជ្រះដុសថ្មិញក៏បានលាងជាមួយនឹងជ្រះបោកក្អាក៏បានដែរអានេះខ្ញុំដុសហើយម្សៅហើយនេះខ្ញុំត្រាំទឹកក្តៅនិយាយរួមវាត្រាំទឹកក្តៅគឺចេញក្អែលមកកាត់និយាយរួមកាត់អាជាតិដែលប្រឡាក់ប្រឡាក់ហ្នឹងណាពេលដែលយើងពាក់ហើយអ្នកទាំងអស់គ្នាថានឹងឃើញថាឈប់ពាក់ហើយដោះទុកវិញអញ្ចឹងណាអ្នកទាំងអស់គ្នាធ្វើតាមវិធីដែលខ្ញុំប្រាប់ហ្នឹងទៅហើយយកទៅលាងហើយអ្នកទាំងអស់គ្នាខ្ចប់กระดาษទុកពេលដែលយើងត្រូវការពាក់វិញលើកមកពាក់គឺថ្មីដូចទៅទិញមកចុះអ្នកទាំងអស់គ្នាកុំដោះទុកទាំងនៅញើសទាំងនៅក្អែលវាកាន់ណាធ្វើឲ្យស្អាតធ្វើឲ្យខ្មៅតើអត់ឲ្យគ្រឿងយើងភ្លឺឯងអ្នកអស់គ្នាធ្វើតាមខ្ញុំមកហើយយើងដោះហើយអីហើយយើងលាងជាមួយទឹកបច្ចៈធម្មតាណាហើយយើងយកវាទៅផ្លុំមកយើងខ្ចប់กระดาษទុកទៅនិយាយរួមថ្មីតែមកអ្នកអស់គ្នាមើលនៅចុងវីដេអូហ្នឹងទៅគឺស្អាតតែម្ដងធ្វើតាមខ្ញុំខ្ញុំមកចែកម្លែកកុំឲ្យអ្នកទាំងអស់គ្នាអស់លុយឲ្យជាងគេលាងទៅគឺអស់លុយឯងមួយខ្សែមួយខ្សែគឺអស់យ៉ាងតិចក៏10000 20000ដែរហើយយើងលាងខ្លួនឯងគឺស្អាតទៀតយើងផ្លុំឡើងស្អាតបើជាងគេផ្លុំឲ្យតិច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 យើងផ្លុំមកក្តៅមកក្តៅដាក់មកឡើងចាំងឆ្វាចមកណាលុយទៅមិនទិញមកចឹងឥឡូវនេះគឺលាងហើយអ្នកទាំងអស់គ្នាឃើញទេឃើញប្រែប្រួលឡើងឃើញប្រែប្រួលលេឡើងថ្មីត្បូងអីដែលស្អាតអីដែលយើងពាក់ហ្នឹងស្អាតអីយើងយកមកក្រឡុកវាយកមានម៉ាស៊ីនក្រឡុកដូចគេយើងធ្វើចឹងតែឬវាសេវលុយអ្នកទាំងអស់គ្នាអត់ចំណាយលុយច្រើននេះហើយយើងផ្លុំជាមួយប្រដាប់ផ្លុំសក់មកថ្មីសាឡាងតែម្ដងវីដេអូមានតែប៉ុណ្្នឹងអ្នកអស់គ្នាមកចែកម្លែកអ្នកទាំងអស់គ្នាឆ្ងល់ហើយចង់ដឹងអីអ្នកទាំងអស់គ្នាអាចឆាតមកឬក៏ comment នៅក្នុងវីដេអូនេះមកអ្នកខ្ញុំមកចែកម្លែកថែមទៀតណាខ្ញុំធ្វើតែអញ្ចឹងឯងសម្រាប់ដែលគ្រឿងខ្ញុំពាក់មិនថាទឹកប៉ុន្មានទេទឹក2ទឹក3ទឹក20ទឹក10អីក៏ដោយគឺត្រូវតែថែវាបានវានៅថ្មីរហូតអ្នកទាំងអស់គ្នាអញ្ចឹងហើយអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលទស្សនាវីដេអូនេះអរគុណច្រើនបាយបាយជម្រាបលា Thank you.